ជំរាបសួរបាទបងប្អូនពុកម៉ែមេមីទស្សនិកជននិងបងតាមដានទស្សនាដោយទន្ទឹងគិតថាបាទសម្រាប់វល់ 800 បាទអ្នកក្នុងប្រទេសនិងក្រៅប្រទេសដែលជាចំណែកមួយយ៉ាងសំខាន់នៅក្នុងការចែករំលែកនៅភាពសុខស្រួលនេះដល់បងប្អូនពុកម៉ែមីមីទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទសម្រាប់វល់ ជាបន្តទៀតជាចង្វាក់ក្បាច់វិញម្ដងក្រុមជំនាន់ជើងថាទី 3 ស្នែបងស្រីជូនពីសំណាក់លោកសុកម៉ាច់និងអ្នកនាងជួនសុវណ្ណឆៃក៏ដូចជាអរជាតតជាចង្វាក់ឡើងលាវចាក់ក្រុមជំនាន់ជើងថាស្ដាប់រីបងពេចាក់បងស្រីជូនពីលោកសុសសំវិចានិងអ្នកស្រីហុកស៊ីវុនបាទអរគុណបាទគ្រប់ជួយបងប្អូនពុកម៉ែទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតែជួយចិត្តដល់អារម្មណ៍បន្តពីការធ្វើការអធិប្បាយរបស់យើងខ្ញុំហើយពុកម៉ែនិ